ខ្ញុំបានសូមជម្រាបសួរដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាដែលបានប្រើប្រាស់នៅប្រព័ន្ធគ្រប់គ្រងសិស្សពីខាងខ្ញុំទៅបាទឥឡូវយើងមានការងារដើមឆ្នាំបាទក្នុងការងារដើមឆ្នាំអ្វីដែលយើងទៅធ្វើរបាយការណ៍ខាងនយោបាយគាត់ត្រូវការហ្នឹងគឺតារាងព្រីហើយខ្ញុំជឿថានៅក្នុងតារាងព្រីគឺលោកគ្រូអ្នកគ្រូបានច្បាស់ជាពិបាកក្នុងការគណនាអាយុសិស្សឬក៏រាប់ចំនួនស្ថិតិអាយុសិស្សអញ្ចឹងណាបាទអញ្ចឹង កិច្ចការដំបូងនៅក្នុងកិច្ចការងារ10ឆ្នាំលោកគ្រូគ្រាន់តែចូលទៅបំពេញប្រវត្តិរូបសិស្សបាទនេះគឺប្រវត្តិរូបសិស្សហើយប្រវត្តិរូបសិស្សនេះគឺខ្ញុំបានបំពេញរួចរាល់ហើយបាទអញ្ចឹងខ្ញុំបានបំពេញរួចរាល់ហើយអញ្ចឹងប្រសិនបើលោកគ្រូអ្នកគ្រូបាទបានបំពេញរួចរាល់ហើយលោកគ្រូអ្នកគ្រូចូលទៅកំណត់ស្ថានភាពសិស្សបាទកំណត់ស្ថានភាពសិស្សនេះគឺយើងស៊ូទៅលើសិស្សបាទសិស្សពិការសិស្សជួបការលំបាកផ្នែកណាមួយអីចឹងទាក់ទងជាមួយសុខភាពជួបការលំបាកអីចឹងទៅបាទបើសិនជាពិបាកមែនយើងជ្រើសរើសគ្រាន់តែជ្រើសរើសពាក្យថាពិតតែប៉ុណ្្នឹងឯងហើយផ្នែកពណ៌បៃតងនេះគឺសម្រាប់សិស្សថ្នាក់ទី1បាទហើយលោកគ្រូអ្នកគ្រូពិនិត្យមើលផ្នែកទាហាននេះផងបាទបើសិនជាលោកគ្រូឃើញសិស្សថ្មីសិស្សគ្រឹះថ្នាក់អីចឹងអត់បញ្ហាទេប៉ុន្តែបើសិនជាឃើញមានបាទសញ្ញាទ្រង់ជ្រូកអីក្រៅពីពាក្យទាំងនេះគឺមានន័យថាកន្លែងហ្នឹងវាមានបញ្ហាអីណាមួយហើយលោកគ្រូអ្នកគ្រូអាចទំនាក់ទំនងមកខាងខ្ញុំផ្ទាល់បានដែរអញ្ចឹងបន្ទាប់ពីលោកគ្រូអ្នកគ្រូបានធ្វើការអឺពិនិត្យមើលលើសិស្សពិការផ្នែកសុខភាពជួនកាលលំបាកអីក្រីក្រអីរួចរាល់អស់ហើយបាទលោកគ្រូអ្នកគ្រូយើងចូលទៅបាទតារាងព្រីអញ្ចឹងនៅក្នុងតារាងព្រីនេះគឺបាទវានឹងបង្ហាញអឺនឹងរាប់ចំនួនស្ថិតិសិស្សទៅតាមអាយុឲ្យយើងរួចរាល់ហើយតែម្ដងបាទហើយកន្លែងនេះគឺប្រភេទសិស្សពិការដែលយើងបានអឺជ្រើសរើសបាទនៅក្នុងស្ថានភាពសិស្សហ្នឹងបាទហើយលោកគ្រូអ្នកគ្រូឃើញកន្លែងនេះដោយសារតែកន្លែងប្រវត្តិរូបយើងអត់បានបំពេញដូច្នេះហើយវាអត់មានកន្លែងប្រវត្តិរូបគ្រូឬក៏ព័ត៌មានគ្រូទេបាទវាទទេស្អាតចឹងមានថាយើងអត់បានបំពេញអញ្ចឹងតោះតែលោកគ្រូអ្នកគ្រូចូលទៅបំពេញកន្លែងបាទបំពេញព័ត៌មានគ្រូសិនបាទអញ្ចឹងនៅក្នុងការងារ10ឆ្នាំយើងមើលមានតារាងព្រីបាទដែលនាយកគាត់ចង់បានហ្នឹងហើយមួយទៀតគឺបញ្ជីរាយនាមបាទនៅក្នុងបញ្ជីរាយនាមគឺយើងមានដាក់មកចឹងឲ្យសារតែម្ដងបាទយើងមានលេខគោលនាមភេទនៃខែឆ្នាំកណ្ដាលជាដើមចឹងបាទហើយអតីតសិស្សនេះគឺយើងអាចដាក់ថ្នាក់ទី3ថ្នាក់ទី4ថ្នាក់ទីម៉ានអីចឹងទៅតាមប្រភេទថ្នាក់ដែលកូនសិស្សបានរៀនអតីតសិស្សហ្នឹងណាបាទហើយនេះខ្ញុំឃើញខ្ញុំដាក់លេខ3នេះដោយសារតែអតីតសិស្សដាក់លេខ3ដែរបានចេញមកចឹងណាបាទនេះលោកគ្រូអ្នកគ្រូមើលខាងនេះមកបាទនេះបាទអញ្ចឹងកន្លែងនេះលោកគ្រូអ្នកគ្រូអាចដាក់ថាថ្នាក់ទី3ថ្នាក់ទី4អីចឹងទៅបាទកាលណាយើងដាក់ទៅគឺវាចេញមកដូចគ្នាចឹងដែរបាទហើយខ្ញុំសូមបញ្ជាក់ផងដែរនៅក្នុងប្រព័ន្ធនេះផងដែរអ្វីដែលសំខាន់គឺវាចាប់អត្ថលេខសិស្សបាទអញ្ចឹងលោកគ្រូអ្នកគ្រូត្រូវបំពេញអត្ថលេខសិស្សឲ្យបានគ្រប់ចំនួនទាំងអស់មកបាទអញ្ចឹងពេលដែលលោកគ្រូអ្នកគ្រូធ្វើការ print ឯកសារណាមួយទាក់ទងជាមួយនឹងសិស្សគឺវាចាប់អត្ថលេខហ្នឹងហើយបាទមួយទៀតទាក់ទងជាមួយនឹងការបោះពុម្ពលោកគ្រូអ្នកគ្រូខ្លះគាត់មានចំណងទាក់ទងជាមួយនឹងការបោះពុម្ពសំទោសការបោះពុម្ពបាទអញ្ចឹងគាត់អាចធ្វើការបោះពុម្ពយើងពិនិត្យមើលចេះបាទចុចកន្លែងពិនិត្យមើលមកបាទពិនិត្យមើលមកយើងឃើញថាវានៅសល់តារាងទំនេរកន្លែងនេះលោកគ្រូអ្នកគ្រូអាចធ្វើការលាក់តារាងទំនេរបានកន្លែងនេះបាទហើយនេះគឺនៅក្នុងលើក្រដាស A4 ទេបាទអត់បាននៅលើក្រដាស A3 ទេអញ្ចឹងដើម្បីចង់បានក្រដាស A3 យើងត្រូវធ្វើម៉េចបាទអញ្ចឹងលោកគ្រូអ្នកគ្រូត្រូវបាទ save វាជា PDF បាទឬក៏នេះ print A3 នេះក៏ដូចគ្នាដែរដូចយើង save ក្រដាស A3 save page នេះដែរអញ្ចឹងកាលណាយើង save វាជា PDF លោកគ្រូអ្នកគ្រូអាចអឺយកទៅ print នៅលើម៉ាស៊ីន print ដែលមានក្រដាស A3 បានអញ្ចឹងហើយយើងយកវាមកបិទនៅលើសៀវភៅធំក៏បានដែរអត់បញ្ហាអីទេបាទហើយមួយទៀតបើសិនជាលោកគ្រូអ្នកគ្រូថាខ្ញុំអត់មានម៉ាស៊ីន print ក្រដាស A3 ទេឥឡូវលោកគ្រូអ្នកគ្រូអាចធ្វើការបោះពុម្ពជាពីរផ្នែកបាទបោះពុម្ពជាពីរផ្នែកនេះគឺផ្នែកទី1វាចាប់ពីលេខរៀងរហូតមកដល់
ឈ្មោះម្ដាយនិងមុខរបរម្ដាយបាទហើយយើងចូលទៅផ្នែកទី2យើងបោះពុម្ពផ្នែកទី2ទៀតគឺវាចាប់ទីលំនៅរហូតដល់លេខទូរស័ព្ទបាទអញ្ចឹង2សន្លឹកបាទ2សន្លឹកចង់និយាយថាទិន្នន័យហ្នឹងវា2សន្លឹកជាប់គ្នាហើយលោកគ្រូអាចយកទៅបិទនៅលើសៀវភៅធំបានហ្នឹងគឺសម្រាប់គ្រូខ្លះដែលគាត់ចង់យកទៅបិទនៅលើសៀវភៅធំបាទបាទអញ្ចឹងបើសិនជាលោកគ្រូឃើញតារាងទំនេរលោកគ្រូអាចចុចលាក់បានបាទកន្លែងនេះយើងមាន show S និង hide S បាទ show S ហ្នឹងមានន័យថាបង្ហាញតារាងទាំងអស់ហើយនឹង hide S នេះគឺបាទលាក់តារាងទំនេរបាទហើយមួយវិញទៀតបើឃើញឧទាហរណ៍ថានេះអឺលេខទូរស័ព្ទអីវាធំជាងនេះលោកគ្រូអាចចាប់ព្រិចមកបាទលោកគ្រូក៏យកម៉ៅមកឲ្យវាចេញសញ្ញាឆ្វេងស្ដាំប៉ុន្តែយើងមើលកន្លែងនេះឃើញតែសញ្ញាចុះមួយទេអត់មានសញ្ញាឆ្វេងស្ដាំហើយយើងអត់អាចទាញវាបានអញ្ចឹងលោកគ្រូចុចចូលកន្លែង insert form មកបាទរួចហើយគ្រាន់តែចាក់ចេញវាមកវិញមកបាទពេលហ្នឹងលោកគ្រូមកដាក់កន្លែងនេះឃើញទេវាចេញសញ្ញាបាទឆ្វេងស្ដាំហើយលោកគ្រូម៉ៅឆ្វេងទៅចាប់វាព្រិចវាបន្តិចមកបាទអូខេគឺវាពេញមកវិញហើយកន្លែងហ្នឹងណាបាទអញ្ចឹងខ្ញុំបាទសូមអរគុណច្រើនសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំបាទហើយកុំភ្លេចជួយចុចពាក្យ Subscribe នៅលើ Channel របស់ខ្ញុំបាទដើម្បីទទួលបាននូវវីដេអូសិក្សាផ្សេងៗឬក៏វីដេអូណែនាំផ្សេងៗទៀតថែមទៀតបាទសូមអរគុណច្រើនសូមជម្រាបលា